ប្រៃចរានសន្ធឹកគេពីដូនតាប្រៃមានតម្លៃធំធេងណាស់ប្រៃជួយរក្សាការពារកំណៅប្រៃជាជំរកឲ្យសត្វពុញ្ជ្រកនៅពីបិណីការពារជីវិតជំនន់គ្រភ័យរក្សាផាណីមិនឲ្យបាត់បង់តើប្រៃឈើពិតជាមានសារៈសំខាន់ដោយការលើកឡើងនៅខាងលើមែនទេអង្គវេទិកាទាំងមូលជាកិច្ចចាប់ដើមខ្ញុំសូមគោរពដល់លោកនាយកស៊ីសវណ្ណាដែលជានាយកនៃសាលារៀនបញ្ញវន្តខ្មែរគណៈកម្មការផ្ដល់បន្ទុកគណៈគ្រប់គ្រងលោកគ្រូអ្នកគ្រូមេដាបៃតានិងសិស្សានុសិស្សទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់ខ្ញុំបាទឈ្មោះភឿនមូនីវឌ្ឍនាមានអាយុ12ឆ្នាំជាសិស្សរៀនថ្នាក់ទី7តនៃឯសាលារៀនបញ្ញវន្តខ្មែរទីតាំងសិក្សាខេត្តកណ្ដាលថ្ងៃនេះខ្ញុំពិតជាមានកិត្តិយសយ៉ាងក្រៃលែងដែលបានចូលរួមក្នុងកម្មវិធីប្រកួតបំណិននិយាយជាសាធារណៈក្រុមប្រធានបទមួយដែលមានចំណងជើងថាអត្ថប្រយោជន៍នៃប្រៃឈើមុននឹងឈានទៅដល់ការបកស្រាយអនុញ្ញាតឲ្យខ្ញុំបាទបកស្រាយនៅពាក្យគ្រឹះមួយចំនួនសិនបើយោងទៅតាមវចនានុក្រមរបស់សម្ដេចព្រះសង្ឃគ្រាជុណាបានឲ្យដឹងថាពាក្យថាអត្ថប្រយោជន៍មានន័យថាផលល្អឬតម្លៃវិជ្ជមានដែលយើងទទួលបានរាយពាក្យថាប្រៃឈើមានន័យថាគឺជាដើមឈើដែលដុះនៅជិតគ្នានៅកន្លែងដ៏ធំធេងមុននឹងឈានទៅដល់ការបកស្រាយជឿនបាត់ខ្ញុំសូមសួរទៅដល់អង្គវិទ្យាទាំងមូលថាតើប្រៃឈើក្រុមដំនៅលើប្រទេសផែនដីយើងប៉ុន្មាន%និងក្រុមដំនៅលើប្រទេសកម្ពុជាយើងប៉ុន្មាន%បើយោងទៅតាមការស្រាវជ្រាវរបស់ខ្ញុំបានរកឃើញថាប្រៃឈើក្រុមដំនៅតែផែនដីយើងចំនួន30%នេះជាព័ត៌មានដែលខ្ញុំទទួលបានពីអង្គការ UNESCO ហើយប្រៃឈើក្រុមដំនៅលើប្រទេសកម្ពុជាយើងចំនួន46%នេះជាព័ត៌មានដែលខ្ញុំទទួលបានពីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទហើយតំបន់ដែលមានប្រៃឈើក្រុមដំពីច្រើននោះគឺខេត្តមណ្ឌលគិរីខេត្តរតនគិរីខេត្តស្ទឹងត្រែងខេត្តត្រចេះខេត្តពោធិ៍សាត់ខេត្តកោះកុងនិងខេត្តព្រះវិហារឥឡូវនេះខ្ញុំសូមបកស្រាយអំពីផលប្រយោជន៍សំខាន់ៗទាំង4ដែលតាក់ទងអំពីប្រៃឈើ1ផលប្រយោជន៍ផ្នែកបរិស្ថានរួមមានផ្ដល់អុកស៊ីសែនសម្រាប់ដកដង្ហើមស្រូបយកកាបូនឌីអុកស៊ីតដ៏គ្រោះថ្នាក់ជួយទប់ស្កាត់ការច្រោះដីជួយទប់ទឹកជំនន់និងទាក់ទាញទឹកភ្លៀង2ផលប្រយោជន៍ផ្នែកសេដ្ឋកិច្ចរួមមានផ្ដល់ឈើសម្រាប់សាងសង់ផ្ដល់ផ្លែឈើសម្រាប់បរិភោគផ្ដល់ការងារសម្រាប់មនុស្សនិងអាចអភិវឌ្ឍជាកន្លែងទេសចរណ៍3ផលប្រយោជន៍ផ្នែកសង្គមរួមមានផ្ដល់កន្លែងសម្រាប់កម្សាន្តផ្ដល់កន្លែងសម្រាប់ស្រាវជ្រាវជាកន្លែងអប់រំនៃបរិស្ថាននិងជាផ្នែកមួយនៃវប្បធម៌និងប្រពៃណី4ផលប្រយោជន៍ផ្នែកសុខាភិបាលរួមមានជួយកាត់បន្ថយជំងឺជួយលើកកម្ពស់វិស័យសុខាភិបាលផ្ដល់ខ្យល់អាកាសដ៏ស្អាតល្អនិងផ្ដល់ឱសថសម្រាប់ព្យាបាលជំងឺអង្គវេទិកាទាំងមូលចុះបើគ្មានប្រៃឈើតើមានរឿងអ្វីចាស់ឡើងបើគ្មានប្រៃឈើវានឹងធ្វើឲ្យមានគ្រោះធម្មជាតិជាច្រើនអុកស៊ីសែនមានការថយចុះឧស្ម័នកាបូនិកកើនឡើងជាច្រើនក្នុងខ្យល់ហើយវាធ្វើឲ្យបាត់បង់នូវធនធានធម្មជាតិជាច្រើនហើយវាក៏មិនឲ្យជីវិតរស់នៅបានដែរពីព្រោះឧស្ម័នកាបូនិកកើនឡើងច្រើនហួសហេតុពេកសរុបសេចក្តីមកប្រៃឈើគឺជាធនធានដ៏មានសារៈសំខាន់មួយសម្រាប់ភាពរស់នៅរបស់មនុស្សសត្វនិងធម្មជាតិទាំងមូលហើយប្រៃឈើក៏មានសារៈសំខាន់សម្រាប់បរិស្ថានសេដ្ឋកិច្ចសង្គមនិងសុខាភិបាលផងដែរដូច្នេះយើងត្រូវថែរក្សាប្រៃឈើដើម្បីធានាថាផលប្រយោជន៍ទាំងនោះចូលដល់អនាគតក្មេងជំនាន់ក្រោយជាចុងបញ្ចប់ខ្ញុំសូមស្នើសុំឲ្យប្រជាពលរដ្ឋខ្មែរទាំងអស់រួមគ្នាដាំឈើបន្ថែមនិងមិនត្រូវកាត់ទន្ទ្រានប្រៃឈើជាពិសេសតំបន់អភិរក្សប្រៃឈើនិងតំបន់ហាមឃាត់ការបកស្រាយរបស់ខ្ញុំក៏បានមកដល់ទីបញ្ចប់ខ្ញុំសូមអរគុណទៅដល់អង្គវេទិកាទាំងមូលដែលបានចំណាយពេលដ៏មានតម្លៃសម្រាប់ការបកស្រាយរបស់ខ្ញុំបានមកដល់ទីបញ្ចប់ខ្ញុំសូមជូនទៅដល់អង្គវេទិកាទាំងមូលនៅពុទ្ធពរជ័យទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លាតឡើយសូមអរគុណ